បងប្អូនគ្រាន់តែមើលកងវាំងននណាវ៉ាវមិនមែនកងដៃកងជើងទេណាបងប្អូនកងវាំងនននិយាយទៅអតិថិជនយកវាំងននមកបោកនៅហាងយក្សាបោកអូតផលិតភ្នំពេញគឺ free ដោះកងវាំងននជូនអតិថិជនបោកស្អាតហើយ free ដាក់កងវាំងននជូនអតិថិជនទៀតអតិថិជនទៅដល់គឺយកវាំងននទៅគឺដឹងតែប្រើប្រាស់តែម្ដងអត់ឲ្យអតិថិជនខាតពេលវេលានៅក្នុងការអង្គុយដោះអង្គុយដាក់ខ្លួនឯងអីទេបងប្អូនហាងយក្សាបោកអូតផលិតភ្នំពេញគឺជួយសម្រួលបងប្អូនច្រើនខ្លាំងមែនតើហើយមួយវិញទៀតបងប្អូនទាំងអស់គ្នាចាជាមួយនឹងឱកាសពិធីបុណ្យចូលឆ្នាំខ្មែរមកដល់ហើយអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចាចង់ទទួលទានរកស៊ីមានបានយកជាមួយនឹងអីវ៉ាន់របស់គាត់ដែលប្រើប្រាស់នៅឆ្នាំចាស់ដូចជាវាំងននព្រំឬក៏ភួយកសែងផ្សេងផ្សេងៗយកមកបោកគក់ឲ្យស្អាតស្អាតដើម្បីឲ្យហេឆ្នាំថ្មីនៅក្នុងពេលខាងមុខនេះបងប្អូននឹងទទួលបានជាមួយនឹងតម្លៃពិសេសផងដែរនាងខ្ញុំមានការ promotion ជូនអតិថិជនពិសេសខ្លាំងមែនតើអរគុណ។